ប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសបដិញ្ញាធ្វើការងារជាមួយរដ្ឋបាលថ្មីរបស់លោកជូបៃដិនដែលត្រូវបានប្រកាសជាប់ឆ្នោតដឹកនាំរដ្ឋាភិបាលសហរដ្ឋអាមេរិកជាផ្លូវការក្នុងលិខិតរបស់លោកហ៊ុនសែនផ្ញើជូនទៅអនាគតប្រធានាធិបតីសហរដ្ឋអាមេរិកថ្មីលោកជូបៃដិនកាលពីថ្ងៃទី15ខែធ្នូដែល សារព័ត៌មានកម្ពុជាដេលីទើបទទួលបាននៅថ្ងៃនេះបានឲ្យដឹងថារដ្ឋាភិបាលនឹងពលរដ្ឋកម្ពុជាមានកិត្តិយសដ៏ធំធេងនិងសេចក្តីរីករាយឥតឧបមាដោយហើយសាទរចំពោះលោកជូបៃដិនដែលជាប់ឆ្នោតជាប្រវត្តិសាស្ត្រជាប្រធានាធិបតីសហរដ្ឋអាមេរិកទី46ក្រៅពីអបអរសាទរចំពោះជោគជ័យរបស់លោកជូបៃដិនលោកហ៊ុនសែនក៏បានសរសើរប្រធានាធិបតីអាមេរិកថ្មីរូបនេះថាជោគជ័យនេះជាបទពិសោធន៍ដ៏ធំធេងនិងជាភាពជាអ្នកដឹកនាំដ៏វាងវ
Joe Biden Sahara Amrit nung bantó rijam ran tamuk nung room jam nai nuam ao pipop luk mien sere pip nung vi bol pip kan tai prasar thai tiet lue pi ni luk nijorat montrei bantó tha rijorat tha pibal nung prichie chun Cambodia tai tai dol sara samkhan yang thom thein dol ka pung rung nung pung rij nung tumne tumnong chie mit pip dol yu ong wai ruvieng prasar tam pi khana nung chnam ni yeung kampung tai prarup khub luk ti chet sap nay tumne tumnong prasar tam pi phong dai Look, Hunsan, Ban Prakat, Harry, Jorathabi Bar, Boluk, Ban Pranachet, Yang, Pinling, Kat, Fukang, Jimurat, Bar, Boluk, Joe Biden, Number Jim Run, to net them known three picky of Kantai Law Prasar, Tantit, Kaplanyani, to allow them to be to net them known Cambodia and Rick, Knong, and not Boluk, Donald Trump, Knong, Reject Pil Chong Crowdy, Throw Ban, Machatan, which Moon, Murkunta, Mean, Kantai, Mean Pip, Tantan, Rico, a crotching moon. Pip, a crotting look, Katlan, Crowy, Pil, and Rick Ban, Jane Muk, Kalto, Rothabi Bar, Cambodia, Knong, Cab, and Plain, Mulatan, Kru, Prochita Patai. Nungrum loop sit manu, young Tonto, Jap Tang P. Chong Chanam P. Pond up from P. Mok. I'm rich here, pretty no mok, muid, dial, chimruin, or rot happy barn, or lane, pretend cannot pass and cruciate, look comes a car, nung podol, serre peep, pin lane, June may, pat prechang, rubni langwing, bro, I'm rich, ta, ka, chap clun, nung kum clun, look comes a car, got long mok, full lang, dao at your detour, nung kmin potang away than all. លើពីនេះទៅទៀតកាលពីខែវិច្ឆិកាឆ្នាំ2019លោកប្រធានាធិបតីដូណាល់ត្រាំបានផ្ញើលិខិតមួយមកកាន់ប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនឲ្យវិលទៅរកគន្លងលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សវិញបើពុំដូច្នោះទេសមិទ្ធផលនៃការអភិវឌ្ឍនៅកម្ពុជានិងជួបហានិភ័យជាពិសេសទំនាក់ទំនងប្រទេសទាំងពីរនិងកាន់តែជំរងចម្រាស់មិនខានឡើយក្នុងអាណត្តិរដ្ឋបាលលោកដូណាល់ត្រាំដដែលសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើ
ហើយនឹងបន្តរីចម្រើនទៅមុខនឹងរួមចំណែកនាំឲ្យពិភពលោកកាន់តែមានភាពរឹងមាំនិងមានសន្តិភាពជាងមុនដែរលោកហ៊ុនសែននាយឧត្តមសេនីហ៊ីងប៊ុនហៀងទេសរដ្ឋមន្ត្រីទទួលបេសកកម្មពិសេសនឹងជាអនុប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកគុនគីមព្រមទាំងសមាជិកគ្រួសារនិងក្រុមហ៊ុនពួកគេមួយចំនួនទៀតអង្គការដែលល្បីល្បាញរកស៊ីឈើនៅស្រុកខ្មែរគឺអង្គការ 3ភាពព្រមទាំងក្រុមហ៊ុនរបស់លោកចុងក្រោយការពីពេលថ្មីៗនេះក្រុមហ៊ុន Union UDG ដែលជាក្រុមហ៊ុនបត់សម្ព័ន្ធក្រុមហ៊ុនយៈរបស់ចិនកំពុងវិនិយោគទុនតំបន់ទេសចរនៅខេត្តកោះកុងលើផ្ទៃដីជាង 40 ដែលនឹងត្រូវបើកសម័យប្រជុំនៅថ្ងៃទី 6 ខែមករាឆ្នាំ 2021 កាលពីថ្ងៃទី 9 ធ្នូសហរដ្ឋអាមេរិកតាមរយៈស្ថានទូតរបស់ខ្លួននៅកម្ពុជាបានលើកឡើងថាសេរីភាពក្នុងការចងក្រងគ្នាជាក្រុមសមាគមនិងសេរីភាពក្នុងការបញ្ចេញមតិគឺជាសិទ្ធិជាសកលដែលត្រូវបានចែងច្បាស់នៅក្នុងរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាអាមេរិកថាសង្គមដែលមានសិទ្ធិភាពនិងសន្តិភាព នឹងអនុញ្ញាតឲ្យមានទស្សនៈប្រឆាំងសហរដ្ឋអាមេរិកនឹងបន្តគ្រប់គ្រងសិទ្ធិស្របច្បាប់តាមរដ្ឋធម្មនុញ្ញរបស់ប្រជាជនកម្ពុជាក្នុងការមានសេរីភាពជាមូលដ្ឋាននិងតាមលទ្ធិប្រជាធិបតេយ្យមតិជាច្រើនក្នុងប្រទេសកម្ពុជាបានបង្ហាញក្តីរំពឹងថាក្នុងអនាគតដឹកនាំរបស់លោកជូបៃដិនដែលជាបេក្ខជនប្រធានាធិបតីខាងបកប្រជាធិបតេយ្យនឹងជំរុញឲ្យកម្ពុជាវិលទៅរកគន្លងប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សពិតប្រ